ម្មវិធីសង្គមមួយដែលមានការចូលរួមពីបុគ្គលិកស្ម័គ្រចិត្តរបស់ក្រុមហ៊ុន Samsung ជាច្រើនរូបបានប្រព្រឹត្តទៅនៅសាលាមត្តេយ្យ8វិនិច្ឆ័យនៅក្នុងរាជធានីភ្នំពេញរយៈពេលមួយសប្តាហ៍ចាប់ពីថ្ងៃទី29ខែមិថុនាដល់ថ្ងៃទី6ខែកក្កដាឆ្នាំ2019សកម្មភាពសំខាន់នៅក្នុងរយៈពេលមួយសប្តាហ៍នេះគឺផ្ដោតទៅលើការពង្រឹងនិងការអភិវឌ្ឍបញ្ញារបស់កុមារដែលជំរុញការគិតដល់សិស្សានុសិស្សដែលមានអាយុ5ដល់7ឆ្នាំឲ្យមានភាពកាន់តែឆ្លាតវៃកម្មវិធីនេះរៀបចំឡើងតាមបែបសិស្សមជ្ឈមណ្ឌលឬក៏ Student Center ជាមួយនឹងកម្មវិធីសិក្សាចំនួន7ធ្វើយ៉ាងណាផ្ដល់ជូននៅការអភិវឌ្ឍផ្នែកបញ្ញាដើម្បីបង្កើនភាពវៃឆ្លាតរបស់កុមារឲ្យកាន់តែប្រសើរឡើងអ្វីដែលកាន់តែពិសេសនោះគឺក្រុមហ៊ុន Samsung បានជ្រើសរើសសាលាមត្តេយ្យ8 Media ជាសាលាដ៏វៃឆ្លាតឬក៏ Smart School ដោយបានផ្ដល់ជូននៅ Tablet ដល់សាលាដើម្បីឲ្យគណៈគ្រប់គ្រងអាចបន្តវឹកហាត់និងអភិវឌ្ឍកម្មវិធីនេះបន្ថែមទៀតដល់សិស្សានុសិស្សទាំងអស់នាពេលមុខលោកសឹងហូឆយអគ្គនាយកគ្រប់គ្រងសាខាក្រុមហ៊ុនថៃ Samsung Electronic ប្រចាំកម្ពុជាឡាវបានមានប្រសាសន៍ថាសិស្សានុសិស្សទាំងអស់ដែលកំពុងតែមានវត្តមាននៅទីនេះគឺជាធនធានមនុស្សដ៏មានសក្តានុពលនិងពោពេញដោយសមត្ថភាពសម្រាប់ព្រះរាជាណាចក្រកម្ពុជាទៅថ្ងៃអនាគតដោយពាក្យស្លោកមួយឃ្លាពោលថាកុមារគឺជាទំពាំងស្នងឫស្សីសម្រាប់អនាគតប្រទេសជាតិលោកអគ្គនាយកបានបន្ថែមថាកម្មវិធីនៃការពង្រឹងដល់បញ្ញានិងភាពឆ្លាតវៃគឺជាដំណើរការដែលសិស្សានុសិស្សទាំងអស់អាចរៀនដើម្បីស្វែងយល់ពីហេតុផលដំណោះស្រាយបញ្ហានិងការពិចារណាបានយ៉ាងល្អត្រឹមត្រូវព្រមទាំងអាចជួយដល់ការរីកចម្រើនផ្នែកបញ្ញាស្មារតីរបស់កុមារឲ្យបានប្រសើរជាងមុននៅថ្ងៃអនាគតហើយយើងពិតជាមានមោទនភាពខ្លាំងណាស់ដែលប្រទេសកម្ពុជាត្រូវបានជ្រើសរើសសម្រាប់សកម្មភាពសង្គមដ៏មានសារៈសំខាន់បែបនេះម្ដងទៀតជាមួយគ្នានេះលោកស្រីសុកគុណពីដោនាយិកាសាលាមត្តេយ្យ8មីនីបានថ្លែងអំណរគុណជាខ្លាំងដល់ក្រុមហ៊ុន Samsung សម្រាប់ការជួយឧបត្ថម្ភហើយលោកស្រីថែមទាំងប្រាជ្ញាអនុវត្តភារកិច្ចបន្តទៀតឲ្យបានទទួលជោគជ័យជាផ្លែផ្កាមានន័យថាកុមារទាំងអស់ត្រូវបានអភិវឌ្ឍតាមបែបប្រព័ន្ធបច្ចេកវិទ្យារួមសំនិងការបណ្ដុះបណ្ដាលតាមកម្មវិធីមត្តេយ្យសិក្សារួមបញ្ចូលទាំងផ្នែកសុជីវធម៌គុណធម៌សីលធម៌ដើម្បីកុមារក្លាយទៅជាយុវជនយុវតីរឹងមាំនិងមានសមត្ថភាពរបស់ប្រទេសជាជើងសូមបញ្ជាក់ថាកម្មវិធី Samsung One Week គឺជាផ្នែកមួយនៃកម្មវិធីបុគ្គលិកស្ម័គ្រចិត្តអន្តរជាតិដែលស្ថិតនៅក្រោមកម្មវិធីទំនួលខុសត្រូវសង្គមរបស់ក្រុមហ៊ុន Samsung ផងដែរកម្មវិធីសង្គមមួយនេះមិនគ្រាន់តែផ្ដល់នូវអត្ថប្រយោជន៍ដល់សិស្សានុសិស្សប៉ុណ្ណោះទេប៉ុន្តែថែមទាំងបានផ្ដល់នូវអត្ថប្រយោជន៍ជាច្រើនដល់លោកគ្រូអ្នកគ្រូនិងបុគ្គលិកផ្នែកអប់រំបណ្ដុះបណ្ដាលទាំងអស់ក្នុងការរៀនសូត្រពីវិធីសាស្ត្របង្រៀនថ្មីៗទំនើបទាន់សម័យសម្រាប់ពេលខាងមុខកម្ពុជាគឺជាប្រទេសគោលដៅទី1នៅក្នុងចំណោមប្រទេសគោលដៅជាច្រើនទៀតសម្រាប់បុគ្គលិកស្ម័គ្រចិត្តដែលនឹងធ្វើដំណើរជុំវិញពិភពលោកដែលនៅក្នុងនោះមានដូចជាប្រទេសថៃឥណ្ឌូនេស៊ីកាហ្សាក់ស្ថាននេប៉ាល់និងប្រទេសហុងគ្រីដើម្បីបំពេញនៅបេសកកម្មរបស់ពួកគេ។